ទូកាន់យកនៅមានប្រាក់ដល់ខ្លួនឯងឬប្រាក់នៅតែទូកាន់យកឬត្រូវចំពោះមានប្រាក់នោះតែកម្ដំវិកលពុគីហោតេសាមណេបរិពលពុជានេះក្នុងកខងនៅចាក់ទីវិសកតិសកហោតេសាមណេប្រកបនៅមានមានចិត្តសត្វដល់កសលធម៌មានទីទេតែកហោតេសាមណេត្រង់ប្រកបនៅការតែងត្រង់នៅការកម្រោនៅក្នទីសេនាសេនាដល់ពុះប្រមាណទីសេនាសេនាដល់ប្រសាទចតរបរចតបដិកិកនហកោទិសមណេទទួលកញ្ញោណមេនប្រាក់ដល់ខ្លួនឯងឬប្រែនអត់ទទួលកញ្ញោឬតែខ្លួនមេនប្រាក់នោះទីកលទីកលដល់អរិយបរិសកតិសមណេយានមនយានអកតនេរបបវិខតិឡាទីកលដល់អរអតិយបរិសកតិសមណេទីរងមនអតិប្រយោជន៍វិខតិឡាទីកលដល់អរបស្យានបរិសកតិសមណេទីនមនអតិកលដល់ទីលំនៅទីកលអតិបរិខសតិសមណេជាប្រតិបត្តិនៅពីខោទាំងឡាយនេះពីខោទៅតេងសមណេញពីខោទាំងឡាយអបាជាពីខោទាំងឡាយញាសញ្ញាកដបអនាចបតេកតេងសមណេប្រសមជីវរៈធលចកលកុសលតានអតេញតេយិហតេងសមណេកញ្ញោនៅវសោដែលគេមិនមនរកែរិលវិជាអរមចារិហតេងសមណេប្រសនមេធនធមមុសាវេទីហតេងសមណេបនពេកហងជាបាយិហតេងសមណេបនទឹកត្រវងគិសរាមេទុំេរៃវិសាវនតិចតែងសមណេពុទ្ធិនំបសមសម្ពន្ធមេសាវនតិចតែងសមណេពុទ្ធិនំពិខោសកិសាវនតិចតែងសមណេពុទ្ធិនំបសមបច្ចតិកោតិសមណេមេតិកោពិខោនៃទុសកោតិសមណេបទុមនៃពិខោនៃអនិសិក្ខាបដំបាណតិបតមេន5បាណោសមេជីវិនបាណោសញ្ញតាសិដរខសម